អ្នកជំនាញទីគោរពអង្គការសហប្រជាជាតិហៅកាត់ UN បានអះអាងថាការប្រយុទ្ធគ្នាថ្មីថ្មីនេះនៅក្នុងប្រទេសមីយ៉ាន់ម៉ាបានបង្ខំឲ្យមនុស្សជាង280000នាក់ប្រត់ប្រាស់ពីផ្ទះសម្បែងរបស់ពួកគេនេះគឺយោងទៅតាមការជជែកផ្សាយដោយទីភ្នាក់ងារសាព័ត៌មាន AFP នៅថ្ងៃប្រហ័តិទី23ខែវិច្ឆិកាឆ្នាំ2023កាលពីថ្ងៃពុធសប្តាហ៍នេះអង្គការសហប្រជាជាតិ បានឲ្យដឹងថាមនុស្សសរុបការដល់ជាង28,60000នាក់ហើយនៅក្នុងប្រទេសមីយ៉ាន់ម៉ារដ្ឋបានបញ្ខំឲ្យរដ្ឋភិបាលខ្លួនចេញទៅប្រទេសសម្បែងរបស់ពួកគេដោយសារតែការប្រយុទ្ធគ្នាប៉ុន្មានសប្តាហ៍មកនេះរាជវងក្រមចលនាប្រដាប់អាវុធជំន ਿਤ ភេតិចហើយនឹងកងកម្លាំងរបស់រដ្ឋាភិបាលយោធានេះបតាមការចេញផ្សាយដោយទីប្រឹក្សាព័ត៌មាន AFP នៅថ្ងៃប្រហ័សទី23ខែវិច្ឆិកាឆ្នាំ2022 លោក Fahad មាននំពីរងរបស់អគ្គលេខាធិការ UN លោក Antonio Guterres បាននិយាយដូចនេះថាក្រុមភ្នាក់ងារកិច្ចការមនុស្សធម៌របស់យើងបានប្រាប់យើងថាការប្រយុទ្ធគ្នាដល់កដៅកកករវាងក្រុមចលនាប្រដាប់អาวុធជនជាតិភៀតេកនិងកងកម្លាំងយោធាមីជិតណែគឺកំពុងតែបន្តហើយបើនីករីដែលទៅដល់កន្លែងកន្តិចរន្តហែមទៀតរួមមានទាំងនំប៉័ងទីប្រជុំជនដែលមានមនុស្សរស់នៅប្រ მო ផ្ដំផងដែរយោងតាមលោកហាចកន្លែងដែលមាន ការប្រយុទ្ធគ្នាខ្លាំងធ្ងន់ធ្ងរជាងគេគឺស្ថិតនៅរដ្ឋសានសាជាងខាយារកហិននិងឈិនហើយកិត្តិត្រឹមពេលនេះមនុស្សកាន់ដល់ជាង286000នាក់ហើយត្រូវបានបង្ខំឲ្យរត់ភេកខ្លួនចេញពីតេះ33កិច្ចចាត់តាំងពីកាលកាលឡើងនៃការប្រយុទ្ធគ្នាកាលពីចុងខែតុលាហើយតួលេខនេះ ត្រូវបានរំពឹងថានឹងបន្តកាននឹងខំទៀតដោយឥឡូវមានប្រជាជនសរុបជាង2លាននាក់ត្រូវបានបង្ខំឲ្យព្រាត់ប្រះ ពេលលំនៅឋាននៅក្នុងប្រទេសមីយ៉ាន់ម៉ានគរបាលបានអំពាវនាវឲ្យមានការជួយផ្តល់មូលនិធិជាបន្តសម្រាប់ជំនួយមនុស្សធម៌ក៏បញ្ជាក់ថាការប្រយុទ្ធគ្នាខ្លាំងបានផ្ទុះឡើងនៅម្ពូងកាលពីថ្ងៃទី26ខែតុលានៅរដ្ឋសានភីខាំងជឹងកียប្រំប្រទល់ប្រទេសជិននៅពេលចលនាប្រដាប់អាវុធជនជាតិភៀតិចចំនួន3ក្រុមបានសហការគ្នាបកការវិប្រហារប្រឆាំងกองកម្លាំង ហើយរបបរបបចូធាបន្ទាប់មកចលនា আরা ខានអាមីដែលស្ថិតនៅក្នុងសម្ព័ន្ធភាពខាងលើក៏បានបើកកັບវីរប្រហារកັບដែមសព្ទាមុននៅរដ្ឋរាខិនភាគខាងលិចស្របពេលដែលការប្រជ ot គ្នាកើតមានឡើងនៅរដ្ឋខាយាភាគខាងកើតដែលនៅមិនឆ្ងាយប៉ុន្មានពីប្រំប្រតត័យ